ពេលហ្នឹងបងអូនស្រីគាត់ថាមានក្នុងមួយនៅក្នុងមួយចំណោមពួកម៉ាក់ហ្នឹងកំពុងតែប្លែងប្លែងដេកប្លែងគ្នានិយាយគ្នាលេងហ្នឹងណាដេកដេកដេកវាស្លង់មើលទៅតែក្នុងផ្ទះចឹងណាស្លង់មកចំហមាត់ចឹងហ្មងហើយរបៀបដូចកាំងសន្ទុះចឹងណាហើយពួកម៉ាក់ផ្សេងផ្សេងទៀតណោះក៏ឃើញអាការៈទឹកមុខវាហ្នឹងរៀងប្លែកក៏ស្រែកថាហេហេហេហើយកាត់អីឈួតទេមើលស្អីគេណាហើយមើលស្អីដាក់ភ្នែកចឹងហើយមើលស្អីគេឯងអាមួយហ្នឹងក៏វារៀងដកចិត្តមកវិញចឹងហើយក៏វាសុខប្រាប់ថាចាំអញចេញពីផ្ទះឯងចាំអញប្រាប់ឯងរឿងអីរឿងមួយហើយអាកូនហ្នឹងអាកូនដែលជាម្ចាស់ផ្ទះហ្នឹងគ្រាន់តែលើពូម៉ាក់វាសឹកចឹងវាព្រុសសម្បល់ឡើងខ្ញាក់ហ្មងឡើងទៅជាក់ឆ្អឹងខ្នងហ្មងហើយវាដឹងហ្មងថាពូម៉ាក់វាប្រហែលជាឃើញអីនៅក្នុងផ្ទះហ្នឹងហើយរបៀបអញ្ចឹងណាបន្ទាប់មកទៀតគឺពេលដែលគាត់ចេញមកពីក្នុងផ្ទះហ្នឹងចឹងណាគាត់ក៏ពូម៉ាក់គាត់ហ្នឹងក៏ប្រាប់គាត់ហ្នឹងថាអញឃើញមនុស្សស្រីសក់វែងភ្នែកឡើងធំធំឡើងលៀនហ្មងហើយមុខឡើងកខាច់អង្គុយនៅលើធ្នឹមផ្ទះឯងហ្នឹងសន្ទុកជើងចុះមកយល់ជើងចឹងនៅលើធ្នឹមផ្ទះឯងហ្នឹងហើយស្រឡឹងមកពួកយើងពេលពងតែប្លែកគ្នាហ្នឹងរបៀបគេអង្គុយយកជើងស្រឡឹងមើលមកចឹងណាហើយវាចៃដន្យអីអាពួកម៉ាក់ហ្នឹងភ្នែកវាមើលឃើញម្នាក់ស្រីហ្នឹងអញ្ចឹងទៅក៏កសែភ្នែកប្រតាក់គ្នាចឹងណាពូវាមើលឃើញអញមើលឃើញវាចឹងណាហើយម្នាក់ស្រីហ្នឹងគាត់តែឃើញអាកូនស្រីហ្នឹងមើលឃើញពងស្រឡងស្លើទៅហ្នឹងក៏វាហក់ចុះពីលើធ្នឹមហ្នឹងមកមិនម៉ាក់ហក់មកហក់កូនស្រីស្រីពួកក្មេងៗហ្នឹងណាហក់ចុះមកក៏លីបាត់ខ្សលចឹងទៅបងអូនស្រីបន្ទាប់ពីលើតំណែងហ្នឹងហើយគឺគាត់មានជាការទៅប្រាប់ម្ដាយឪពុករបស់គាត់ហើយនៅពេលដែលគាត់ប្រាប់ម្ដាយឪពុករបស់គាត់ហ្នឹងណាម៉ាក់ប៉ាគាត់ហ្នឹងក៏និយាយដែរថាអឺប៉ែម៉ាក់គាត់ធ្លាប់ឃើញដែរពេលហ្នឹងអញចេញមកបាត់ជើងបាត់តែបាត់ជើងពេលយប់ហ្នឹងពេលម៉ាក់ចេញមកចឹងម៉ាក់ឃើញមនុស្សស្រីហ្នឹងមកអាតម្លាក់សក់ដូចអ្វីដែលពូម៉ែនិយាយចឹងរបៀបតម្លាក់ជើងចុះមកក្រោមអង្គុយលើធ្នឹមចឹងតម្លាក់ជើងចុះមកក្រោមពងយកជើងអោនមុខចុះមកចឹងគាត់ឃើញមុខគាត់តែដឹងតែតម្លាក់សក់ចុះមកបាំងមុខចឹងហើយបន្ទាប់មកពេលដែលគាត់ងើយទៅឃើញចឹងគាត់ក៏ធ្វើដូចមើលអត់ឃើញចឹងទៅក៏ទៅបាត់ជើងដៃបាត់ជើងទៅគាត់ធ្វើដូចមើលអត់ឃើញចឹងក៏អត់សឹកខ្លាចចឹងទៅប៉ុន្តែគាត់ពិតជាឃើញនៅរូបភាពទាំងអស់ហ្នឹងមែនហើយតាំងពីប្អូនស្រីនឹងលឺរឿងហ្នឹងមកដឹងថាអូនៅក្នុងផ្ទះហ្នឹងមានទម្រង់បែបណាណាគឺចាប់ផ្ដើមមកឲ្យប្អូនស្រីឃើញហ្មងព្រោះតាំងពីពេលដែលពូម៉ាក់ហ្នឹងអត់ទាន់ឃើញអត់ទាន់និយាយប្រាប់សាច់រឿងម្ដាយក៏អត់ទាន់ប្រាប់សាច់រឿងអញ្ចឹងបងស្រីគ្រាន់តែជាការយល់សប្តិហើយនឹងលឺតែសំឡេងសម្រាប់ជើងទុបតាប់ទុបតាប់ទេប៉ុន្តែតាំងពីដឹងពីទម្រង់មុខទម្រង់រូបរាងគេមកគឺមកលេងបងស្រីម្ដងមួយទៀតដែរសម្រាប់ម្ចាស់ឧបត្ថម្ភកម្មវិធីនៅក្នុងវីដេអូមួយហ្នឹងគឺបានដោយ BB filter អ្នកដែលគាត់ចង់បានជាមួយនឹងសាច់មុខដែល make up មកបាត់ហ៊ុនញើសលើហ៊ុនញើសបានហើយមកអលងចឹងមកទីទៅ10ដុល្លារទេអាច inbox ទិញបានពី page គាត់ចាំខ្ញុំដាក់ page គាត់ឲ្យខ្ញុំអត់មានលក់អីមានតែគាត់តែមានលក់ Yes។ ហើយអ្នកទាំងអស់គ្នាដឹងថាចាយហ្នឹងពេលដែលមកលេងប្អូនស្រីបែបណារបៀបថាចាខ្ញុំគាត់ថាប្រហែលជាអូដូចយើងធ្វើផ្ទះនៅលើភ្នូព្រាយហ្នឹងអញ្ចឹងណាដល់ពេលអញ្ចឹងគេមានសិទ្ធិចេញចូលនៅក្នុងផ្ទះហ្នឹងហ្មងរបៀបថាគេមានសិទ្ធិចេញចូលទោះជាយើងមានជំនាញផ្ទះមានអីក៏ដោយហើយប្អូនស្រីបញ្ជាក់ទៀតថាអញ្ចឹងខ្ញុំបើកវងចប់មុនចូលដល់សាច់រឿងដែរពេលដែលប្អូនស្រីដឹងពីទម្រង់ទម្រាយទម្រង់រូបរាងរបស់ម្នាក់ស្រីហ្នឹងហើយពេលដែលម្នាក់ស្រីហ្នឹងបញ្ចេញរត់គឺបែបណាអញ្ចឹងខ្ញុំនឹងមិននិយាយសម្រួលមួយទៀតសិនដែលថាសម្រាប់ខ្ញុំគាត់ទៅណាយើងធ្វើផ្ទះនៅឡើងគេអញ្ចឹងគេមានសិទ្ធិចេញចូលនៅអាទីតាំងមកកន្លែងហ្នឹងអញ្ចឹងទៅហើយទៅពេលហើយអញ្ចឹងទៅគាត់ថាឲ្យតែមានអ្នកដែលប្លែកមុខមកអត់មានអ្នកណាគេនៅបានទេអត់មានអ្នកគេដែលមកគេងផ្ទះគាត់សូម្បីតែមួយយប់អត់ដែលបានទេគេមិនដែលបានទេប៉ុន្តែដូចជួគាត់ម្ចាស់ផ្ទះម្ចាស់អីចឹងណាអាចគេងអាចអីបានចឹងទៅគ្រាន់តែថាពេលខ្លះគេមករករឿងអីអីចឹងទៅហ្នឹងហើយ yes ហើយចូលមកដល់សាច់រឿងយើងទៀតនៅពេលដែលបងអូនស្រីបានដឹងតំណឹងហ្នឹងពីពួកម៉ាក់ដែលពួកម៉ាក់ប្រាប់ហើយគាត់យកទៅប្រាប់ដែរពួកគាត់ដែលពួកគាត់ប្រាប់ថាគាត់ក៏ពិតជាបានឃើញម្នាក់ស្រីដែលអង្គុយនៅលើធ្នឹមហ្នឹងដូចគ្នាដែរអាសាអង្គុយតែនៅលើធ្នឹមហ្នឹងអញ្ចឹងទៅគេបោកសក់តម្លាក់សក់គេចុះមកអញ្ចឹងអាសាឃើញដូចគ្នាអញ្ចឹងហើយគឺចាប់ផ្ដើមមកលេងជាមួយនឹងបងអូនស្រីម្ដងរាល់យប់ហ្មងជួនកាលអ៊ូអញគឺស្គាល់របៀបថាមកកោបងអូនស្រីហ្មងឲ្យតែពេលដែលបងអូនស្រីគាត់ថាពេលដែលគាត់គេងលក់អញ្ចឹងណាបើមិនមកសកត់គាត់ទេគឺមកទាញដៃអារបៀបចេះទាញដៃអាបងអារបៀបដូចយើងគេងអញ្ចឹងអញ្ចឹងណាទាញដៃបងស្រីនោះដាក់នៅលើធុងដូចអារបៀបសាពះលើធុងដូចមនុស្សស្លាប់អញ្ចឹងរបៀបអញ្ចឹងគឺអញនិយាយគឺស្គាល់ចាក់ទាញដៃបងស្រីផ្គុំចូលគ្នាដូចមនុស្សស្លាប់អញ្ចឹងហើយបងស្រីនិយាយថាទៅពេលអញ្ចឹងទៅរបៀបថាខ្លួនខ្លាចហ្មងលេងមកលេងអញ្ចឹងទៅហើយមកសកត់មកអីអញ្ចឹងណាហើយបងស្រីក៏ទ្រាំអត់បានក៏ស្រែកជេររបៀបដេកអត់បានអញ្ចឹងចាប់តាមស្រែកជេរបចោអញ្ចឹងណាអារបៀបថាអើខ្លាចអស់ពីខ្លាចមកកំហឹងខំជេរបដជេរតាំងពីគាត់ជេរទៅក៏ស្ងាត់បាត់4 5ថ្ងៃមកវិញទៀតឈឺចិត្តបាន4 5ថ្ងៃគាត់ហ្នឹងមកវិញទៀតគាត់ថាបងស្រីថាពេលដែលមកលើកនេះបងមកលងគាត់ឡើងបាក់ស្បាតហ្មងឡើងគាត់បាក់ស្បាតហ្មងណាមកគាត់ឆក់គាត់ទាញដៃគាត់ហើយមកធ្វើជាសំឡេងខ្សឹកនិយាយជាសំឡេងឲ្យជាសំឡេងសើចហាហានៅនឹងកាជាទៅនិយាយទៅគូគ្រប់រូបភាពហ្មងជួនកាលជួនកាលដេកដេកទឹកទាញជូនកធាក់ជើងទាញជើងគ្នាកធាក់ទាញដៃគ្នាកធាក់ចឹងទៅហើយមានអាវមកច្បាច់កកហើយមកសកាត់ពីលើអង្គុយសកាត់ពីលើអញ្ចឹងអាវាអង្គុយសកាត់ពីលើហើយច្បាច់កកចឹងទៀតហើយទឹកបោកសក់ក៏មានដែរយូរទៅគូមកក្នុងរូបភាពតែគួរឲ្យខ្លាចហ្មងហើយអើយអញនៅតែអញ្ចឹងឯងបងស្រីចេះនៅបានទេអញទាំងក៏នៅបានដែរវាស្អីរឿងនេះវាគួរឲ្យខ្លាចមែនតាហើយ។ អត់ទាន់អស់ទេអ្នកទាំងអស់គ្នាបងស្រីថារឿងមួយទៀតដែលទើបតែកើតឡើងថ្មីថ្មីហ្នឹងទេគឺខ្ទង់ប្រហែលជាខែ6 2026យើងហ្នឹងហ្មងឯងបងស្រីថាគាត់ប្រហែលជានិយាយឲ្យខុសមាត់ខុសកអញ្ចឹងណាប៉ុន្តែវាចៃដន្យអីពេលហ្នឹងគឺអ៊ំគាត់ឈឺអញ្ចឹងប៉ាគាត់ហ្នឹងឲ្យម៉ាក់គាត់ហ្នឹងទៅមើលអ៊ំនៅឯស្រុកទៅហើយបន្ទាប់មកគាត់ចាំមិនថាគាត់នៅផ្ទះតែពីរនាក់ប៉ាគាត់ទេតែប៉ាគាត់មិនមែនគេនៅផ្ទះថ្មីទេគេនៅក្នុងរោងអត់ដឹងថារោងណាប៉ុន្តែប្រហែលជាខាងក្រៅផ្ទះអីចឹងអញ្ចឹងនៅក្នុងផ្ទះគឺគេតែប្អូនស្រីទេពេលហ្នឹងប្អូនស្រីថាគាត់ជួបជាមួយនឹងរូបភាពដ៏គួរឲ្យខ្លាចសាហាវជាងអាមកលងរាល់ដងទៀតហើយតែពេលហ្នឹងគាត់បាត់ភ្លើងប៉ុន្តែឲ្យគាត់ឃើញជាសម្ោលបែបឃើញថាមកបែបមុខសុទ្ធតែឈាមហ្មងហើយឈរស្លឹកអូនស្រីចឹងវាអារៀនតាទៀតឈរស្រឡងចឹងហ្មងប៉ុន្តែពេលដែលបងអូនស្រីបើកភ្លើងវិញបាត់របៀបចឹងណាលងគ្នាម្ដងម្ដងលងឡើងគ្នាខ្លាចហ្មងអាណាអូយមើលគ្រាន់តែបិទភ្លើងនៅផ្ទះម្នាក់ឯងចឹងពេលបិទភ្លើងទៅមកដូចជាសម្ោលចឹងអាតម្លាក់តក់ចឹងហើយភ្នែកលឿនលឿនមុខសុទ្ធតែឈាមចឹងហើយស្រឡងឡើងមកចឹងដូចខំគុំចឹងហើយដល់ពេលបងអូនស្រីព្រលឹមឡើងចឹងក៏អត់ជប់អីសុំកម្មាទោសគេចឹងទៅក៏ស្ងាត់បាត់ចឹងទៅយល់ទៅអាសាមកចឹងណាអាសាចេញចូលចេញចូលបងអូនស្រីឃើញចឹងទៅហើយសាច់រឿងមួយនេះចាប់ត្រឹមប៉ុណ្្នឹងឯងខ្ញុំក៏មានបានសួរនាំអីគាត់ច្រើនហ្នឹងអញ្ចឹងអ្វីដែលគាត់រៀបរាប់មកពេលខ្លះវាអាចនឹងខ្វះចន្លោះមួយណាអញ្ចឹងទៅប៉ុន្តែសាច់រឿងមួយនេះគាត់ចែកម្លែកមកខ្ញុំយូរហើយអញ្ចឹងខ្ញុំទៅតែយកមកចែកម្លែកអញ្ចឹងក៏អត់ចង់បែកទៅ chat ទៅសួរនាំគាត់ពីកន្លែងដែលចន្លោះខ្វះខាតអញ្ចឹងទៅអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នា enjoy។